ស្វាយនិងវិចិត្រជាគូស្នេហាដែលត្រូវបែកពីគ្នារយៈពេលច្រើនឆ្នាំដោយសារហេតុការណ៍ជាច្រើនប៉ុន្តែការស្រឡាញ់មិនដែលស្លាប់ក្នុងចិត្តនៃការរំពឹងចាំហើយស្រមៃថាស្នេហានោះនឹងត្រឡប់មកវិញនៅថ្ងៃណាមួយការស្រឡាញ់ដែលកើតពីភាពសាមញ្ញស្វាយជាបុរសធម្មតាមានការងារជាប្រធានបំណែងលើការផ្គត់ផ្គង់ជីកសរីរាង្គក្នុងស្រុកវិចិត្រជាបញ្ញវន្តនារីមានសុភមន្ត្រីស្រស់ស្អាតប៉ុន្តែសាមញ្ញនិងគោរពស្នេហាពួកគេបានស្គាល់គ្នាពេលចូលជួយស្ម័គ្រចិត្តនៅព្រះវិហារបន្ទាប់មកចាប់ផ្ដើមចិញ្ចឹមអារម្មណ៍ស្រឡាញ់ក្នុងភាពស្ងប់ស្ងាត់និងការយល់ចិត្តជាពិសេសជារៀងរាល់ថ្ងៃអាទិត្យពួកគេចូលវត្តជួបគ្នាហើយនិយាយពីអនាគតដែលពោរពេញដោយស្នេហាពេលវេលាបំបែកការស្រឡាញ់នោះមិនអាចរីកចម្រើនបានក្នុងពេលជិតនោះទេវិចិត្រទទួលបានអាហារូបករណ៍ទៅបរទេសមុនទៅនាងស្រាប់តែស្រកចិត្តប៉ុន្តែស្វាយក៏បានប្រាប់ថាចូលរៀនទៅខ្ញុំនឹងសន្ទនាជាមួយអក្សរចាំអូននៅទីនេះស្មោះជាអានុនវិចិត្រចង់ស្មោះតែបន្ទាប់ពីទៅដល់បរទេសបញ្ហាជីវិតការសិក្សានិងសង្គមបានធ្វើឲ្យនាងបាត់បង់ការទំនាក់ទំនងជាមួយស្វាយការទំនាក់ទំនងតាមអ៊ីមែលចាប់ផ្ដើមស្ងៀមរហូតដល់ភ្លាត់បាត់ការរំពឹងចាំក្នុងសម័យថ្មីស្វាយនៅតែរស់នៅក្នុងស្រុកដោយមិនមាននារីណាផ្សេងទេគាត់មើលទៅអាយុប្រហែល35ខណៈបេះដូងនៅតែចាំវិចិត្រគាត់សរសេរនៅក្នុងសៀវភៅរៀងរាល់ថ្ងៃទី874នៃការចាំខ្ញុំស្រឡាញ់នាងទោះមិនដឹងថានាងនៅឯណាគាត់ចិញ្ចឹមផ្ការៀបចំផ្ទះតែមិនមាននរណាឡើងលើវាលស្មើជាមួយគាត់ឡើយការបង្ហាញមុខរបស់ស្នេហ៍ចាស់ឆ្នាំទី8នៅសន្តាគារមួយក្នុងរាជធានីស្វាយបានត្រឡប់ចូលសេវាកម្មជាបុរសដឹកផលិតផលធម្មជាតិហើយពួកគេចៃដន្យជួបគ្នាវិចិត្រចាស់ស្រួលភ្នែកប៉ុន្តែសង្ហានឹងទៀងទាត់នាងចាប់អារម្មណ៍សំឡេងស្វាយនិយាយជាមួយបុរសផ្សេងបន្ទាប់មកនាងបានស្វែងរកប្រវត្តិគាត់ហើយស្ទើរត្រូវភ្នែកក្នុងបន្ទប់កាហ្វេស្វាយនាងនិយាយមុនពេលនោះគាត់មិនអាចទប់ទឹកភ្នែកបានពួកគេអង្គុយនិយាយជាមួយគ្នារយៈពេលវែងហើយវិចិត្របានប្រាប់ថាខ្ញុំមិនដែលស្រឡាញ់នរណាផ្សេងទេខ្ញុំខកខានទំនាក់ទំនងប៉ុន្តែចិត្តនៅជាប់ជាមួយអូនបទទី5ការចងស្នេហ៍ថ្មីលើសំណរចាស់ពួកគេសម្រេចចិត្តមិនបោះបង់ម្ដងទៀតទោះជាពេលវេលាបានបន្លាយចេញជីវិតនិងអាយុមានការផ្លាស់ប្ដូរតែបេះដូងនៅដូចចាស់ពួកគេនៅជាស្វាមីភរិយានៅតំបន់ស្រុកកំណើតបែបសាមញ្ញវិចិត្រថែផ្កាស្វាយចិញ្ចឹមសួនពេលរាត្រីពួកគេស្ដាប់តន្ត្រីនិងសន្ទនាដូចពីមុនស្នេហាដែលចង់អាយុវែងត្រូវការ